គ្រួសារមានសុភមង្គលការរស់នៅក្នុងសង្គមគ្រួសារតែងតែមានបញ្ហាជាច្រើនដែលកើតមានឡើងទាំងមិនដឹងខ្លួនដោយពេលខ្លះទៀតបញ្ហាទាំងនោះយើងមិនអាចបន្ទោសឬក៏រកមូលហេតុឲ្យច្បាស់លាស់បាននោះទេព្រោះម្នាក់ម្នាក់តែងតែមានគំនិតផ្សេងផ្សេងគ្នាដែលឡែកមូលហេតុនិងហេតុផលផ្សេងផ្សេងតែងតែមាននៅក្នុងគំនិតរបស់បុគ្គលម្នាក់ម្នាក់ដូច្នេះខ្ញុំបាទសូមលើកយកគន្លឹះងាយៗដើម្បីឲ្យគ្រួសារមានសុភមង្គលគឺយើងមាន5ចំណុចដែលត្រូវអនុវត្តចំណុចទី1ការអត់ទោសបើអ្នកមិនអត់ឱនឲ្យអ្នកដទៃនោះមិនខុសពីអ្នកមិនព្រមអភ័យទោសដល់ខ្លួនឯងដែរព្រោះមនុស្សតែងតែមានកំហុសទោះបីជាមនុស្សស្រីស្រឡាញ់គ្នាប៉ុណ្ណាក៏ដោយចំនួនតែងតែកើតមានជៀសមិនផុតនោះទេតែជម្រើសប្រសើរបំផុតគឺត្រូវចេះអត់ឱនឲ្យមនុស្សដែលខ្លួនស្រឡាញ់កំហឹងនិងការគុំគួនមិនអាចជាបច្ច័យល្អសម្រាប់អ្នកនោះទេក៏អត់ឱននិងធ្វើឲ្យអ្នកសប្បាយចិត្តចំណុចទី2ធ្វើជាអ្នកសម្របសម្រួលដើរតួជាអ្នកសម្របសម្រួលរវាងមហិច្ឆតារបស់អ្នកនិងអ្វីដែលអ្នកគួរឬក៏មិនគួរដែលអាចបំពេញបានជាធម្មតាមនុស្សម្នាក់ម្នាក់មិនអាចបំពេញចិត្តរបស់អ្នកដទៃបានទាំងស្រុងនោះទេដូច្នេះត្រូវតែរៀនទទួលនៅអ្វីដែលជាចំណុចអវិជ្ជមានរបស់ដៃគូខ្លួនអពីពីពីគឺជាការផ្ដល់ឲ្យនិងការទទួលយកពីគ្នាទៅវិញទៅមកដោយគ្មានអណាស្ទាក់ស្ទើរពេលខ្លះអ្នកអាចសួរខ្លួនឯងមើលថាតើអ្នកពេញចិត្តនិងអត្តចរិតរបស់អ្នកនៅជុំវិញខ្លួនបាន 100% ដែរឬទេចម្លើយគឺគ្មានទេនេះហើយជាហេតុផលដែលអ្នកត្រូវចេះរៀនទទួលយកអ្វីដែលកើតមាននៅជុំវិញខ្លួនរបស់អ្នកទី3គឺក្តីស្រឡាញ់សុភមង្គលគ្រួសារត្រូវតែកំណត់ដោយក្តីស្រឡាញ់អាពីពិពាណាដែលផ្គុំផ្គើងដោយគ្មានក្តីស្រឡាញ់និងការពេញចិត្តនោះរមែងជួបបញ្ហានិងខ្វះភាពកក់ក្តៅដូច្នេះសូមកុំរៀបការដើម្បីលុយឲ្យសោះជាការពិតលុយអាចធ្វើឲ្យមានអ្វីៗបានច្រើនតែបើមានលុយហើយរស់នៅជាមួយមនុស្សដែលយើងមិនមានអារម្មណ៍តើមានន័យអ្វីទៅចំណុចទី4ការជឿជាក់ត្រូវទម្លាប់ជឿជាក់លើគ្នាជាជាងការប្រើពាក្យសម្បត្តិសច្ចាការជឿជាក់គ្នានៅក្នុងគ្រួសារនាំមកនៅភាពរីកចម្រើនឲ្យគ្នាទៅវិញទៅមកមនុស្សលេះលក់ពីការច្រណែននិងការសង្ស័យដែលនាំមកតែបញ្ហានិងទុក្ខសោកស្របគ្នានេះដែរមានទ្រឹស្ដីមួយថាបុរសត្រូវតែមានភាពជឿជាក់និងការផ្ដល់តម្លៃឯស្ត្រីត្រូវតែយល់ចិត្តនិងការថ្នាក់ថ្នមចំណុចទី5បង្កើនភាពរីករាយកំរងចាំភាពរីករាយរត់មករកយើងឲ្យសោះតែយើងត្រូវតែចេះរកដោយខ្លួនឯងមានន័យថាត្រូវតែឆ្លៀតពេលវេលាលំហែកាយឬធ្វើអ្វីដោយខ្លួនពេញចិត្តទាំងអស់គ្នាស្នាមញញឹមរួមគ្នាជាអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានដូច្នេះគួរតែធ្វើអ្វីមួយដែលប្លែកនិងមិនអាចបំភ្លេចបានហើយផ្ដល់ភាពរីកចម្រើនសម្រាប់ជីវិតយ៉ាងហោចណាស់មួយដងក្នុងមួយសប្តាហ៍ដែរដើម្បីដើររំហែកាយ